សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ Channel Pulse អូខេថ្ងៃនេះខ្ញុំចេញវីដេអូមួយទៀតហើយដែលខ្ញុំនាំអ្នកគ្នាមកមើលផ្ទះខ្ញុំដែលផ្ទះដែលគេរស់ណារស់បានពាក់កណ្ដាលអត់ទាន់ហើយនៅស្អែកថ្ងៃទៀតហើយអញ្ចឹងខ្ញុំនាំអ្នកគ្នាមើលថាបន្ទប់ដែលខ្ញុំធ្លាប់ថត reaction ថតអីវីដេអូឈ្មោះឈ្មោះដោយអ្នកគ្នាមើលឥឡូវគឺខ្ទេចនេះមើលខុសតិចហើយតែអានេះកញ្ចក់មួយនោះខ្ញុំធ្លាប់និយាយអាចធ្លាប់កញ្ចក់បន្ទប់ខ្ញុំអាហ្នឹងអានោះមួយទៀតអាមួយនោះមួយទៀតអញ្ចឹងកញ្ចក់ពីរនេះអាហ្នឹងអូខេបីខ្ទេចអស់ហើយហើយនេះសោះសាច់ឈើស្អែកមួយថ្ងៃទៀតមិនហើយនេះឈើបីខ្ទេចទីហ្នឹងអូខេទៀតនាំអ្នកគ្នាទៅមើលបន្ទប់នៅអាវ៉ៃនោះបន្ទប់នេះណាស់នេះបន្ទប់ជួលនេះអានេះវាយបែកខ្ទេចអស់ហើយនេះឃើញបន្ទប់ហ្នឹងស្អែកនៅស្អែកញ៉ៃទៀតនឹងគេវាយខ្ទេចអស់ជាអេសិតណៃខ្លាចចោលមិនកំពុងរកភ្លៀងចេះចេះយ៉ាឯណាស់ថ្ងៃហ្នឹងខ្ញុំមានវីដេអូទេខ្ញុំគាត់ថាចង់បង្ហាញនឹងអស់គ្នាប៉ុណ្ណឹងយ៉ាតតងមួយការរស់ផ្ទះហ្នឹងគេរស់ហ្នឹងខ្ទេចទីនាំអ្នកអត់ទៀតនាំអ្នកអស់គ្នាទៅមើលនោះមើលនៅអាអឺអាផ្ទះគេវាយនោះអាកន្លែងបែកផ្ទះខាងនោះហ្នឹងខ្ញុំមើលនាំអ្នកអរគ្នាទៅមើលតែម្ដងអូខេហើយអានេះពួកអានេះតូងផ្លានស្អីស្អីអីនេះឈិតតែយើងធ្វើតែលើក្រោយធ្វើដូចអានោះចង់ដូចផ្ទះនោះផ្ទះខាងក្រោយនោះអ្នកគ្នាមើលអូខេឈិតអីណាទៀតហើយ Yes គេថាឡើយយើងទៅមើលអាឥឡូវយើងទៅមើលផ្ទះនៅខាងក្រោយខ្នងនោះអាផ្ទះទៀះទៀះជួលមើលទៀះជួលវិញទៀះជួលកន្លែងវាយទៀះជួលវិញទៅមើលទាំងអស់គ្នា Let's go Julie yeah ឆែជូលីនេះជូលីខ្ញុំជូលីយេឈិឆាខេណានអរគ្នាឥឡូវខ្ញុំមកដល់នេះហើយនេះចាស់ជួលយេសគេបន្ទប់ហ្នឹងគេវាយដូចគ្នាគេវាយវាយទាំងអស់មកជួលហ្នឹងគេរុំវាយចោលទាំងអស់ហើយឡើយទៅមើលបន្ទប់នោះឈិឆយ៉ានេះអួចកុំអួចឡើយគេវាយចោលហ្នឹងបើអួចអូខេនេះអាចថតរឿងថតអីបានអ្នកណាមិនសិនមានសាច់រឿងទេជិតស្នាមយោអីយេសអូខេឈិឆយ៉ាអានេះមិនងងទ្វាឆ្លងទៅឆ្លងមកជាអូនេះឈិតវាយចោលខ្ទេចហើយអ្នកនេះតែទៀតខ្ញុំណោយអ្នកទាំងអស់នេះប្រកົນខ្ញុំឲ្យអ្នកអរគ្នាមើលពីលើមកខ្ញុំទៅថតពីលើអាគីមួយនោះមកឲ្យអ្នកអរគ្នាមើលនេះសភុឲ្យខ្ញុំទៅបន្ទប់នេះសាច់ជួលនិស្សិតជួយឲ្យសភុគាត់ពេលយើងវាយបន្ទប់ខ្ញុំប្រាប់ដំណឹងគាត់ហ្នឹងគាត់រើទៅអស់ហើយគាត់ចោលថងចោលអីខ្លះចូលឲ្យអត់ផើការបើអីណាយ៉ាឈិតយ៉ាឈ្លីជលីងើបទីម៉ែងើបមុខទីម៉ែមើលមុខឲ្យឆ្ជាក់ឈីឈីជលីមកណាអ្នកអរគ្នាគេខ្ញុំរវល់ដែរអូខេអ្នកអរគ្នាខ្ញុំរវល់ដែរប៉ុន្មានថ្ងៃហ្នឹងអញ្ចឹងខ្ញុំក៏មានវីដេអូច្រើនខ្ញុំក៏ថតអញ្ចឹងសកម្មភាពមួយចំនួនអ្នកអរគ្នាមើលគេសង្ឃឹមថាអ្នកអរគ្នានៅមើលទស្សនាវីដេអូខ្ញុំហើយកុំភ្លេចចុច like subscribe ជួយមក channel ដើម្បីទទួលបានវីដេអូថ្មីៗអូខេអ្នកអរគ្នាឥឡូវខ្ញុំទៅនាំអ្នកអរគ្នាមើលផ្ទះខ្ញុំពីលើបន្តិចទៀតហើយយើងនឹងបញ្ចប់ vlog មួយនេះត្រឹមហ្នឹងហើយយើងជួបគ្នានៅ vlog ក្រោយ Yes okay